ចរិតស្មើនឹងវាសនាបានន័យថាចរិតយើងបែបណាវាសនាយើងបែបហ្នឹង សូមស្វាគមន៍វគ្គពិសេស GLA រៀនវគ្គ GLA ដើម្បីដឹកនាំខ្លួនឯងដឹកនាំគ្រួសារនិងដឹកនាំស្ថាប័នចង់អភិវឌ្ឍភាពជាអ្នកដឹកនាំកុំភ្លេចវគ្គពិសេស GLA ជំរាបសួរលោកគ្រូជំរាបសួរពូនិងអ្នកដឹកនាំ DG ព្រមទាំងនីតាថ្ងៃនេះនាងខ្ញុំលស្រីនាងលើកប្រធានបទមួយដែលអ្នកដឹកនាំស្មើចរិតបូកជំនាញអញ្ចឹងអ្វីទៅដែលចរិតចរិតគឺជាចរិតដែលចេញពីធម្មជាតិរបស់យើង ដែលយើងពេលខ្លះសឹងតែធ្វើកាយវិការចេញទៅអត់ដឹងថាអានឹងគឺជាយើងទេតែចរិតរបស់យើងគឺសំដែងចេញមកអញ្ចឹងបើសិនជាចរិតរបស់យើងសំដែងនៅរឿងអឺចរិតរបស់យើងគិតអាក្រក់ប្រកាសណាស់កាយវិការនិងរាងកាយរបស់យើងនឹងបញ្ចេញនៅភាពអាក្រក់ទៅភាពអវិជ្ជមានទៅអញ្ចឹងបើសិនជាចរិតរបស់យើងគឺជាអឺមនុស្សជាអ្នកដឹកនាំឬក៏ជាមនុស្សល្អជាមនុស្សវិជ្ជមានប្រកាសណាស់នៅពេលដែលយើងធ្វើនឹងសកម្មភាពចេញទៅគឺចេញជាភាពវិជ្ជមានចរិតគឺជាចរិតស្មើនឹងវាសនាចាប់ពីថ្ងៃហ្នឹងទៅខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាឈប់គិតថាមិនបានវាសនាខ្ញុំខុសគ្នាគឺខុសគ្នាដោយសារតែចរិតអញ្ចឹងបើសិនជាចរិតយើងបែបណាវាសនាយើងបែបហ្នឹងចរិតរបស់យើងមិនមែនយើងកើតមកនៅពូជធម្មតាអឺយើងកើតមកនៅពូជដែលអន់សត្វតែមកពីចរិតយើងអន់មិនមែនទេគឺចរិតគឺយើងអាចផ្លាស់ប្ដូរខ្លួនឯងបានដោយអឺការរៀននិងការស្វែងយល់ចង់ចេះចង់ដឹងនិងការបង្កើតភាពជាខ្លួនឯងឲ្យវាមានភាពម៉ឺងម៉ាត់អញ្ចឹងចរិតនឹងគឺជាដែលបង្ហាញពីភាពជាអ្នកដឹកនាំរបស់យើងពិតប្រាកដចឹងជំនាញរបស់យើងជំនាញរបស់យើងតែ1%ទេគឺចរិតធំជាងជំនាញរបស់យើងរហូតទៅដល់99%ហេតុអ្វីបានជាអ្នកដឹកនាំនៅក្នុងស្ថាប័នមួយមួយដែលគាត់មិនអាចឈរទៅដល់កំពូលដោយសារតែអ្នកដឹកនាំទាំងអស់គឺសុទ្ធតែមានជំនាញទាំងអស់តែសួរថាគាត់អាចឈរទៅដល់កំពូលយូរទេបើសិនជាចរិតគាត់អន់តំណាក់តំណងគាត់មិនបានតំណាក់តំណងគាត់ជន់គេឈ្នានីគេសួរតែគេចូលចិត្តឬក៏នៅចិត្តភាពយើងដែលយើងនៅឆោះកម្ពស់បានយូរទេប្រកាសណាស់គេប្រកាសជាទាញយើងទម្លាក់ដោយមិនដឹងខ្លួននោះគឺនោះគឺដោយសារតែចរិតរបស់យើងតែបើសិនជាចរិតរបស់យើងគឺជាភាពជាអ្នកដឹកនាំជះឥទ្ធិពលនៅភាពមេត្តាផ្ដល់នៅក្តីស្រឡាញ់ជួយជ្រោមជ្រែងអ្នកជុំវិញខ្លួនរបស់យើងអ្នកជុំវិញខ្លួនរបស់យើងនឹងហើយគឺជាអ្នកដែលរុញយើងឲ្យឡើងដល់កំពូលនិងនៅថិតថេររហូតហើយគឺជាការសប្បាយចិត្តដែលយើងមានភាពជាអ្នកដឹកនាំដែលយើងផ្ដល់ឲ្យគេនឹងឯងជារួមជំនាញរបស់យើងអ្នកណាអ្នកណាក៏អាចរៀនចេញពីជំនាញដែរអញ្ចឹងនៅពេលដែលយើងយកជំនាញហើយយើងកុំភ្លេចទៅមើលតចរិតរបស់យើងគឺអាចជះឥទ្ធិពលដល់អ្នកជុំវិញខ្លួនយើងខ្លាំងប៉ុណ្ណាយើងអាចនិយាយបានថាចរិតស្មើនឹងវាសនាបានន័យថាចរិតយើងបែបណាវាសនាយើងបែបហ្នឹងហើយអ្វីទៅដែលគេហៅថាមេចរិតយើងដឹងហើយថាយើងកើតមកជាមនុស្សដូចគ្នាមានដៃមានជើងមានមុខមានមាត់មានក្បាលមានខ្លួនដូចគ្នាជាមនុស្សដូចគ្នាតែហេតុអ្វីបានជាវាសនាយើងខុសគ្នាគឺដោយសារតែគំនិតរបស់យើងនឹងឯងដែលគំនិតរបស់យើងនឹងឯងដែលធ្វើវាយូរយូរទៅគិតល្អចរិតរបស់យើងប្រកាសជាចេញមកសម្ដែងមកល្អបើសិនជាគំនិតរបស់យើងគិតអាក្រក់គិតវិជ្ជមានការសម្ដែងរបស់យើងចេញមកគឺវិជ្ជមានបើយើងគិតអាក្រក់គំនិតរបស់យើងអាក្រក់ចរិតរបស់យើងគឺអាក្រក់យើងក៏លេចមកវិញថាដើម្បីឲ្យយើងមានគំនិតបានគឺចេញមកពីណាផ្លាស់ប្ដូរបានគឺចេញមកពីណាគឺចេញមកពីការសិក្សាគឺការផ្ដល់តម្លៃឲ្យយើងចង់ចេះចង់ដឹងគឺការដែលរៀនរៀនហើយគឺការអនុវត្តនេះហើយដែលគេហៅថាចរិតស្មើវាសនាវាសនាយើងបែបណាគឺចរិតយើងបែបហ្នឹងវាសនាយើងអាក្រក់គឺចរិតយើងអាក្រក់ជំនាញ1%គឺយើងត្រូវតែចាំថាជំនាញ1%ទេបើសិនជាចរិតយើងល្អឬក៏មិនល្អនៅជាមួយយើងជានិច្ចដូច្នេះហើយអ្នកដឹកនាំស្មើនឹងចរិតបូកនឹងជំនាញទៅហៅតែអ្នកដឹកនាំពិតប្រាកដ។ សូមស្វាគមន៍វគ្គពិសេស GLA រៀនវគ្គ GLA ដើម្បីដឹកនាំខ្លួនឯងដឹកនាំគ្រួសារនិងដឹកនាំស្ថាប័នចង់អភិវឌ្ឍភាពជាអ្នកដឹកនាំកុំភ្លេចវគ្គពិសេស GLA។